លោកអ្នកនាងជាទីមេត្រីសកម្មជនបរិស្ថានរកឃើញថាសកម្មភាពទន្ទ្រានព្រៃឈើនៅតំបន់ព្រៃឡង់និងព្រៃសហគមន៍ជនជាតិដើមភាគតិចកួយខេត្តស្ទឹងត្រែងនៅតែបន្តកើតមានដោយគ្មានការទប់ស្កាត់ពីអាជ្ញាធរឡើយ។ ពួកគេចាត់ទុកថាអាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចហាក់មិនអើពើអនុវត្តបទបញ្ជាប្រមុខរដ្ឋាភិបាលនោះទេ ហើយជនជាតិដើមភាគតិចកួយនៅតែរងគ្រោះពីការបាត់បង់ធម្មជាតិដដែល។ លោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះ។ ដងអូមិនទឹកនេះនេះឡើយពកាប់ថ្មីថ្មីនេះ ការរកឃើញរបស់ក្រុមយុវជននេះ បន្ទាប់ពីពួកគេបានចុះពិនិត្យស្ថានភាពព្រៃឈើក្នុងស្រុកថ្លាបរវត្ត ខេត្តស្ទឹងត្រែង រយៈពេលមួយថ្ងៃ កាលពីថ្ងៃទី30សីហា ដើម្បីពិនិត្យទិដ្ឋភាពព្រៃឈើនិងការយកចិត្តទុកដាក់អភិរក្សព្រៃឈើរបស់អាជ្ញាធរពាក់ព័ន្ធក្នុងខេត្តស្ទឹងត្រែង ផ្អែកតាមប្រសាសន៍ប្រមុខរដ្ឋាភិបាល ដែលជំរុញឲ្យអាជ្ញាធរមូលដ្ឋាននិងក្រសួងពាក់ព័ន្ធចូលរួមសហការអភិរក្សព្រៃឈើឲ្យមានប្រសិទ្ធភាព។ តំណាងក្រុមយុវជនលោកជំហួតសម្ដែងការខកចិត្តយ៉ាងខ្លាំង បន្ទាប់ពីប្រមុខរដ្ឋាភិបាលបង្គាប់បញ្ជាអាជ្ញាធរថ្នាក់ក្រោមជាតិ ហាក់មិនបានអនុវត្តឲ្យមានប្រសិទ្ធភាពទេ ពលគឺបទល្មើសព្រៃឈើទ្រង់ទ្រាយធំនៅតែកើតមាននៅតំបន់ព្រៃឡង់និងព្រៃសហគមន៍អន្លង់ក្រមួន។ ការកាប់បំផ្លាញព្រៃអស់រាប់ពាន់ហិកតានៅតំបន់នោះ ពុំមានការទប់ស្កាត់ពីសមត្ថកិច្ចឡើយ។ លោកបារម្ភថាការកាប់ទន្ទ្រាននឹងកាន់តែរីកធំឡើង បើគ្មានការទប់ស្កាត់ទាន់ពេល។ គាត់មានផ្សារឲ្យគាត់មិនបានអើពើតាមដានអ្វីអ្វីដែលកំពុងតែកើតឡើងអំពីការកាប់បំផ្លាញព្រៃឈើទៀតនឹងនៅអ្វីដែលការព្រួយបារម្ភ សម្ដេចគាត់តែនិយាយថាការព្រៃឈើការព្រៃឈើ តែតែចាត់ចែងអន្តសាសគាត់អត់មានប្រសិទ្ធភាព មានន័យថាប្រជាជនមានន័យថាប្រជាជននៅតែរងគ្រោះ ជនជាតិភាគតិចនៅតែរងគ្រោះដោយសារការផ្លាញ់ព្រៃឈើបណ្ដោយ ប្រជាជននៅតំបន់ហ្នឹង យកជនជាតិភាគតិចជនជាតិគួយគាត់គិតខំការពារណា ក៏តែអ្វីដែលការពារគាត់បែរជាត្រូវការបំផ្លាញ គំមានការគម្រាមបំផ្លាញទៅវិញ។ នេះសូមមេត្តារដ្ឋាភិបាលមេត្តាគិតគូរឡើងវិញអំពីជីវភាពពួកគាត់និងការការពារព្រៃឈើរបស់ពួកគាត់ដែលគាត់កំពុងតែនៅសេសសល់។ ជនជាដើមភាគតិចគូរស់នៅឃុំស្រែរស័យ ស្រុកថ្លាបរវត្ត លោកឋានវ៉ន មានសង្ឃឹមតិចណាស់ថាអាញាធរនឹងស៊ើបអង្កេតដោយត្រឹមត្រូវ ដើម្បីចាប់ជនល្មើសផ្ដន្ទាទោសតាមច្បាប់។ ខ្ញុំមកថ្ងៃនេះផ្ទាល់ឃើញកាប់ថ្មីថ្មី កាប់ម្សិលម្សិលមួយថ្ងៃ ថ្ងៃនេះនេះបានន័យថាដូចតែពាក្យសម្ដីរបស់សម្ដេច ដូចមន្ត្រីក្រមអាវ៉ាតរបស់សម្ដេចនេះ ដូចតែមិនយល់ជាផ្លូវការអីផង ដូចតែមិនគោរពនៅអនុសាសន៍សម្ដេចផង។ ពិសេសខ្ញុំមិនចោទប្រកាន់ខាងណាទេ វាសំខាន់គឺមេភូមិមេឃុំខ្ញុំនេះ ដូចក៏អត់មានយល់ថាមិនយល់អីក៏ឲ្យទៅយល់ថាមេរបស់ខ្លួនចុះ អានេះអត់យល់ផង។ លោកឋានវ៉នថាព្រៃឈើជាអាយុជីវិតរបស់ជនជាតិដើមភាគតិចគួយតាំងពីដើមមក ត្បិតការចិញ្ចឹមជីវិតពួកគេអាស្រ័យព្រៃឈើ ដូចជាដងចតទឹក រកឃ្មុំ ដាក់អន្ទាក់សត្វ បេះបន្លែផ្លែឈើ និងបោចវល្លិជាដើម។ លោកអំពាវនាវឲ្យរដ្ឋាភិបាលផ្ដល់សិទ្ធិឲ្យជនជាតិដើមភាគតិចគួយគ្រប់គ្រងដីព្រៃសហគមន៍ភូមិលងក្រមួនដោយស្របច្បាប់ ខណៈក្រុមឈ្មួញកំពុងសម្រុកកាប់ទន្ទ្រានឥតឈប់ឈរ។ ប្រធានរដ្ឋបាលសាលាស្រុកថ្លាបរវត្ត លោកថៃអ៊ី មានប្រសាសន៍ថាអាញាធរស្រុកមិនរារាំងរាល់ការស្នើសុំបង្កើតសហគមន៍ការពារព្រៃឈើរបស់ជនជាតិដើមភាគតិចទេ ប្រសិនបើការបង្កើតនោះមានលក្ខណៈត្រឹមត្រូវ។ លោកថាអាញាធរស្រុកនឹងចុះស៊ើបអង្កេតបញ្ហានេះនៅពេលឆាប់ៗនេះ ហើយអាញាធរខេត្តក៏គ្រោងបង្កើតក្រុមការងារមួយដើម្បីពិនិត្យមើលទីតាំងដែលសហគមន៍ស្នើសុំប្រើប្រាស់ជាដីសមូលហភាព។ បណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមរកឃើញថា ចាប់ពីឆ្នាំ2016មក ភាពអសកម្មរបស់សមត្ថកិច្ចមានហេតុផលពីរយ៉ាង ទី1 ប៉ះពាល់ចំណូលដែលបានមកពីបទល្មើសព្រៃឈើ និងទី2 ពុំមានការបដិញ្ញាចិត្តពីក្រសួងបរិស្ថាននិងអាជ្ញាធរពាក់ព័ន្ធក្នុងការទប់ស្កាត់បទល្មើសព្រៃឈើ។ ព្រះតេជគុណបុត្របន្ទិញមានថេរដីកាថា ប្រសិនបើការអនុវត្តច្បាប់ព្រៃឈើមិនបានពេញលេញ មានន័យថានាយករដ្ឋមន្ត្រីគ្មានលទ្ធភាពទប់ស្កាត់បទល្មើសព្រៃឈើទេ។ ព្រះតេជគុណមានថេរដីកាបន្តថា វាគ្មានប្រយោជន៍ទេ ប្រសិនបើការទប់ស្កាត់បទល្មើសព្រៃឈើគ្រាន់តែជាលេសដើម្បីកេងចំណេញនយោបាយ។ ព្រះតេជគុណជំរុញឲ្យក្រសួងពាក់ព័ន្ធពន្លឿនសកម្មភាពការងាររបស់ខ្លួនទាក់ទិនអភិរក្សព្រៃឈើ ដើម្បីទប់ស្កាត់បទល្មើសព្រៃឈើឲ្យទាន់ពេលវេលា។ ជនជាដើមភាគតិចនិងអង្គការសង្គមស៊ីវិលរកឃើញថា ដីព្រៃរាប់ពាន់ហិកតារងការកាប់ទន្ទ្រានធ្វើអាជីវកម្មនៅគ្រប់ស្រុកទាំង5នៃខេត្តស្ទឹងត្រែង ក្នុងនោះក៏មានការកាប់បំផ្លាញព្រៃសហគមន៍ជនជាដើមភាគតិចនិងព្រៃការពារដែរ។ ខ្ញុំម៉ែនសុធី អាស៊ីសេរីពីខេត្តស្ទឹងត្រែង។